សូមជួយមើលថាវីដេអូខ្ញុំត្រង់ហើយហើយលឺសំឡេងចាចាជំរាបសួរឬសំឡេងតិចណាសូមមើលសំឡេងតិចសិនហើយសូមជួយស្ដាប់សំឡេងខ្ញុំផងលឺទេចាជំរាបសួរចាឬសំឡេងតិចចាជំរាបសួរវិច្ណ័យជំរាបសួរខ្ញុំចង់សួរថាតើឮសំឡេងខ្ញុំទេគាត់ទេអ្នកមីងឮហើយអរគុណហើយត្រង់ហើយអ្នកមីងអរគុណច្រើនចាអរគុណអរគុណអរគុណណាស់ចាទទួលបានច្បាស់អរគុណចាអរគុណវិច្ណ័យចាជំរាបសួរចាជំរាបសួរទាំងអស់គ្នាអន្តរជាតិអរគុណចាជំរាបសួរនៅពេលនេះជាខ្ញុំនៅប្រទេសកូរ៉េខាងត្បូងនៅពេលនេះកូរ៉េខាងត្បូងគឺម៉ោង9យប់ហើយត្រូវជាម៉ោង7យប់នៅប្រទេសកម្ពុជាយើងដែលខ្ញុំសន្យាថាខ្ញុំនឹងមក live ដើម្បីផ្ដល់ជូនព័ត៌មានរាយការណ៍អំពីសន្និសីទដែលខ្ញុំមកចូលរួមនៅប្រទេសកូរ៉េខាងត្បូងអរគុណចាឬសំឡេងច្បាស់ហើយហ៎អត់មានខ្ទរសំឡេងទេណាចាលឺច្បាស់អរគុណអរគុណចាអរគុណច្រើនចាដល់ពេលបានជាង100ខ្ញុំនឹងចាប់ដើមហើយនៅរដូវនេះគឺជារដូវរងានៅប្រទេសកូរ៉េតាជាក់ធ្លាក់តកនៅក្រៅខ្ញុំអត់ហ៊ានចេញទេតាជាក់ណាមិនដឹងប្រមាណអង្សាទេយប់ស្មើនឹងផងខ្ញុំមិនហ៊ានចេញទេចានៅកន្លែងនេះគឺជាកន្លែងដែលគេលេងស្គីគេលេងតកចាមើលទៅចេញទៅឃើញគេលេងស្គីចាកន្លែងនេះគឺជាកន្លែងពិសេសណាចាំបន្តិចទៀតខ្ញុំនឹងរៃរ៉ាប់អំពីទីកន្លែងដែលខ្ញុំនៅគឺនៅប្រទេសកូរ៉េខាងត្បូងចម្ងាយប្រហែលជា3ម៉ោងពីទីក្រុងសេអ៊ូលហើយនៅកន្លែងនេះគឺជាតំបន់មួយដែលជាប់ជាមួយនឹងកូរ៉េខាងជើងចានៅជាប់ព្រំប្រទល់ជាមួយនឹងកូរ៉េខាងជើងតែខ្ញុំនៅខាងកូរ៉េខាងត្បូងទេចាជាសួស្តីចាសួស្តីទាំងអស់គ្នាអរគុណជំរាបសួរយប់នេះជប់ថ្ងៃសៅរ៍នៅប្រទេសកម្ពុជាត្រូវជាព្រឹកថ្ងៃសៅរ៍នៅប្រទេសអាមេរិកហើយនៅប្រទេសបារាំងអូស្ត្រាលីដូចទីម៉ោងយប់ដោយនៅកូរ៉េហើយម៉ោង9យប់ហើយអូនៅនោះសិតចាបងជូមែបងជូគូដមនីងឡើយដែរអញ្ចឹងប្រហែលជានៅម្ដុំខាងកាណាដានៅប្រទេសបារាំងនៅប្រទេសអាមេរិកហើយចាអរគុណណាស់ចាសូមគោរពស៊ីណេតនៅកូរ៉េខាងត្បូងដូចគ្នាថ្ងៃនេះប្រហែលអត់ធ្វើការទេស្អែកប្រជុំផងខ្ញុំដឹងថាពួកពុយខាងកូរ៉េខាងត្បូងស្អែកត្រូវប្រជុំធ្វើការងារបន្ថែមទៀតចាជំរុញធ្វើមុខរួមកម្លាំងសាមគ្គីគំឈ្មោះទៅគោលដៅទិសដៅរបស់យើងគឺត្រឡប់ទៅប្រទេសកម្ពុជាយើងវិញជាមួយលោកប្រធានសំរងស៊ីចាឥឡូវបានជាង100នាក់ហើយខ្ញុំសូមចាំដល់ឥឡូវបាន118ហើយចា
សូមស្អី122សូមចាំដល់150មើលយប់ស្មាននឹងផងថ្ងៃសៅរ៍ហើយអាចមានបងប្អូនចូលរួមប៉ុន្តែមិនចាំយូរពេកទេពីព្រោះចិត្តដល់ម៉ោងអាស៊ីសេរីផងចាអូនៅប្រទេសថៃនៅប្រទេសថៃមកទៅសុកខ្មែរអញ្ចឹងក្មួយក្មួយនៅប្រទេសថៃអរគុណណាស់បានប្រាប់មកទៀតថានៅប្រទេសថៃចាចាអរគុណអើយអរគុណជំរាបសួរលោកដុល្លារអរគុណច្រើនចាស់អញ្ចឹងខ្ញុំសូមចាប់ដើមហើយកុំអោយនៅយូរចាស់ជំរាបសួរបងប្អូនជនរួមជាតិនៅក្នុងប្រទេសនិងនៅក្រៅប្រទេសដោយជាការសន្យារបស់ខ្ញុំខ្ញុំនឹងមកចូលរួមដើម្បីរៀបការអំពីវត្តមានរបស់ខ្ញុំនៅប្រទេសកូរ៉េខាងត្បូងនៅពេលនេះខ្ញុំនៅប្រទេសក្រុងមួយហៅថាក្រុងភ្យុងយ៉ុងភ្យុងឆាងជាប់ជាមួយនឹងកូរ៉េខាងជើងតែខ្ញុំនៅកូរ៉េខាងត្បូងទីក្រុងភ្យុងឆាងនេះគឺចម្ងាយជិះឡានប្រហែលជាជាង3ម៉ោងពីទីក្រុងសេអ៊ូលនៃប្រទេសកូរ៉េខាងត្បូងហេតុអ្វីបានជាយើងជាមកជួបជុំគ្នានៅកូរ៉េខាងនៅភ្យុងឆាងនេះភ្យុងឆាងគឺជាក្រុងមួយក្រុងតូចទេនៅលើភ្នំហើយជាក្រុងមួយដែលបានបង្កើតឲ្យមានអ្វីដែលជាប្រវត្តិសាស្ត្រនៅប្រទេសកូរ៉េប្រវត្តិសាស្ត្រដែលពាក់ព័ន្ធជាមួយនឹងការបង្រួបបង្រួមប្រទេសកូរ៉េពីខាងត្បូងនិងកូរ៉េខាងជើងនៅឆ្នាំ2018អស់រយៈពេលមួយឆ្នាំនេះយើងដឹងហើយគឺប្រទេសកូរ៉េខាងទាំងពីរនឹងគេបានរៀបចំខិតខំណាស់ដើម្បីឲ្យមានការផ្សារភ្ជាប់គ្នាអស់រយៈពេលបែកបាក់ដោយសារសង្គ្រាមបែកកូរ៉េទាំងពីរនឹងអស់រយៈពេលជាង70ឆ្នាំនេះឥឡូវអស់រយៈពេលមួយឆ្នាំកន្លងមកនេះគឺប្រធានាធិបតីនៃកូរ៉េខាងត្បូងលោកមុនហើយនិងលោកអ្នកដឹកនាំនៅកូរ៉េខាងជើងបានជជែកគ្នាចរចាគ្នាគិតគ្នាធ្វើយ៉ាងម៉េចបញ្ចប់សង្គ្រាមបញ្ចប់ការបែកបាក់ជាជាតិតែមួយឲ្យខ្លាយទៅជាមានការជជែកគ្នាឈ្មោះទៅរកការផ្សះផ្សាជាតិហើយការផ្សះផ្សាជាតិនេះការជួបជុំគ្នានេះគឺនៅប្រទេសនៅក្នុងទីក្រុងនឹងភ្យុងឆាងនឹងតែម្ដងអញ្ចឹងហើយបានគេយកទីក្រុងនេះគឺជាទីក្រុងនិមិត្តរូបនៃការផ្សះផ្សាជាតិនៃការបញ្ចប់សង្គ្រាមជាមួយគ្នានេះដែរជាក្រុងភ្យុងឆាងនេះសំខាន់ណាស់ពីព្រោះតាំងពីឆ្នាំ2018កន្លងមកនេះបានគេបានរៀបចំឲ្យមានការប្រកួតកីឡាអូឡ িম ពិកសម្រាប់ខែរដូវត្រជាក់កីឡាសម្រាប់រដូវត្រជាក់កីឡាដែលត្រូវការទឹកកក់ snow ចាលេងស្គីលេងអីហ្នឹងអញ្ចឹងនៅពេលនោះគឺក្រុមកីឡានៃកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានអង្ហែក្បួន defile ក្បួនជាជាតិតែមួយបង្ហាញនៅការបង្រួបបង្រួមជាតិក្រោយពីការបាក់បែកជាតិអស់រយៈពេលជាង70ឆ្នាំអញ្ចឹងហើយបានជានៅថ្ងៃនេះ
គឺថ្ងៃទី9ខែកុម្ភៈរហូតដល់ថ្ងៃទី11ខែកុម្ភៈសប្តាហ៍ក្រោយនេះយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកស្រឡាញ់សន្តិភាពយើងជាម្ដំដាងរាជយើងជាសង្គមស៊ីវិលយើងជាតំណាងនៃរដ្ឋាភិបាលនៃប្រទេសធំធំមកជួបជុំគ្នាមានប្រហែលជា500នាក់មកជួបជុំគ្នានិយាយអំពីប្រធានបទដ៏សំខាន់គឺសន្តិភាពសន្តិភាពគូរហើយសន្តិភាពនេះគឺបានជាលើកទី2ដែលមកវេទិកាដ៏ធំនេះអស់រយៈពេល20ឆ្នាំហើយចាប់ផ្ដើមជជែកគ្នាឲ្យមានវេទិកាដ៏ធំសម្រាប់សន្តិភាពនេះតាំងពីនៅ20ឆ្នាំមុននៅឆ្នាំ1999នៅប្រទេសដាណឺម៉ាកសំទោសនៅប្រទេសហូឡង់នៅទីក្រុងហេកចាបានសន្យាគ្នាថាយើងជាពលរដ្ឋនៃសកលទាំងមូលត្រូវតែបញ្ចប់សង្គ្រាមត្រូវតែរួបរួមគ្នាកសាងសន្តិភាពប្រធានបទដ៏ធំរយៈពេល3ថ្ងៃខាងមុខនេះគឺសន្តិភាពដ៏មិនមែនសន្តិភាពសម្រាប់មួយប្រទេសមួយរបឬមួយតំបន់ឬគឺសន្តិភាពសកលវេទិកានេះមានការចូលរួមដល់សកម្មនិស្សិតតជាសកម្មជនឬក៏តំណាងរាស្ត្រក៏ជាតំណាងរាស្ត្រដែលសកម្មនៅក្នុងបរិបទដែលយើងឃើញថាត្រូវតែមានសម្រាប់ប្រទេសជាតិសម្រាប់មនុស្សជាតិទាំងមូលសម្រាប់សកលលោកគឺត្រូវតែមានសន្តិភាពអញ្ចឹងប្រធានបទសន្តិភាពនេះយើងមានពាក្យស្លោកថាសន្តិភាពជាសិទ្ធិមនុស្សគ្មានសន្តិភាពទេបើសិនជាអត់មានការអភិវឌ្ឍដល់ចេរភាពអភិវឌ្ឍយូរអង្វែងបើសិនជាមានការអភិវឌ្ឍមែនក៏ប៉ុន្តែការអភិវឌ្ឍនោះបំផ្លិចបំផ្លាញធនធានធម្មជាតិអត់មានសន្តិភាពទេអត់បើសិនជាមានការអភិវឌ្ឍមែនក៏ប៉ុន្តែអភិវឌ្ឍនោះយកប្លន់យកដីធ្លីប្រជាពលរដ្ឋអត់មានសន្តិភាពទេអត់មានសន្តិភាពទេបើសិនជាមានការអភិវឌ្ឍមែនក៏ប៉ុន្តែអភិវឌ្ឍនៅក្រោមរបបផ្ដាច់ការអត់មានសន្តិភាពទេដើម្បីនិយាយអំពីសន្តិភាពសកលលោកយើងបដោតអារម្មណ៍នៅថ្ងៃនេះគឺជាថ្ងៃដំបូងនៃកិច្ចពិភាក្សាដ៏សំខាន់របស់យើងដែលមានក្រមអធិបតីភាពនៃប្រធានរដ្ឋសភានៃប្រទេសកូរ៉េមានអ្នកតំណាងរាស្ត្រមានអភិបាលខេត្តអភិបាលក្រុងច្រើនណាស់ទាំងអស់500អ្នកនេះយើងចាប់ផ្ដើមនៅថ្ងៃនេះយើងនិយាយអំពីការបញ្ចប់ការផលិតនិងការប្រសិទ្ធិវុឌ្ឍសិទ្ធិវុឌ្ឍរបៀបណាទោយក៏ដោយធំរហូតទៅដល់ nuclear ក៏ដោយគឺត្រូវតែបញ្ចប់មិនឲ្យផលិតប្រទេសណាដែលផលិតគឺយើងកោតទោសមិនឲ្យប្រើកោតទោសនោះត្រាតែយើងបញ្ចប់នៅអ្វីដែលជាឧបករណ៍អ្នកដែលចង់ធ្វើសង្គ្រាមនៅយកសភាវុធទោយក្តីធំក្តីយកមកធ្វើជាឧបករណ៍ដើម្បីគំរាមកំហែងប្រទេសជិតខាងឬក៏គំរាមកំហែងដល់
មនុស្សលោកទាំងមូលគឺយើងត្រូវតែបញ្ចប់បញ្ចប់ដោយការបញ្ចប់ការផលិតបញ្ចប់ដោយការបញ្ចប់នៅការប្រើសភាវុធចា៎នឹងទីប្រធានបទនេះសំខាន់នៅថ្ងៃនេះយើងនិយាយអំពីការបញ្ចប់ការដាក់ការផលិតសភាវុធការដាក់អាវុធចុះការកោតទោសប្រទេសណាដែលទោះបីប្រទេសនេះធំនៅទូទាំងសកលលោកធំជាងគេនៅសកលលោកក៏ដោយប្រទេសដែលផលិតគ្រឿងសភាវុធលក់គ្រឿងសភាវុធគឺយើងដាក់នៅក្នុងបញ្ជីដែលជាប្រទេសបំផ្លាញអ្វីដែលជាសេចក្តីប្រាថ្នានៃមនុស្សលោកគឺសន្តិភាពចា៎សន្តិភាពมันអាចបានទេมันអាចបានទេបើសិនជាយើងចាក់ពីពជាពរដ្ឋមួយអ្នកម្នាក់នេះมันបានសន្តិភាពនៅក្នុងរាងកាយសន្តិភាពនៅអារម្មណ៍សន្តិភាពនៅជីវិតរស់នៅសន្តិភាពនៅក្នុងការបញ្ចេញមតិបញ្ចេញយោបល់បើសិនជានៅតែមានការគំរាមកំហែងទៅដល់អ្វីដែលជាសិទ្ធិរបស់យើងគឺអត់មានសន្តិភាពដែរអញ្ចឹងហើយបានជាពាក្យស្លោកគឺពាក្យស្លោកសន្តិភាពគ្មានទេបើសិនជាអត់មានសិទ្ធិមនុស្សអញ្ចឹងសន្តិភាពសិទ្ធិមនុស្សគឺជាសន្តិភាពសន្តិភាពលុត្រាតែមានសិទ្ធិមនុស្សជាមួយគ្នានេះដែរសន្តិភាពគ្មានទេបើសិនជាការអភិវឌ្ឍនោះគឺជាការអភិវឌ្ឍបំផ្លិចបំផ្លាញការអភិវឌ្ឍដែលធ្វើឲ្យមានកម្លាតរវាងអ្នកមានអ្នកក្ររត់តែធ្ងន់ទៅធំទៅធំទៅការអភិវឌ្ឍនោះអត់មានទេបើមិនសន្តមិនផ្ដល់ដល់សន្តិភាពទេបើសិនជាការអភិវឌ្ឍនោះគ្មានការចូលរួមពីពលរដ្ឋនៅក្នុងប្រទេសនៅក្នុងតំបន់នៅក្នុងសកលលោកទាំងមូលដូច្នេះខ្ញុំធ្វើរបាយការណ៍ខ្លីនៅពេលនេះគឺជាព្រោះជាការបញ្ជាក់នៅថ្ងៃទី1តើចំពោះយើងនៅប្រទេសកម្ពុជាតើប្រធានបទហ្នឹងមានផលប្រយោជន៍ដល់យើងទេចា៎មានឬអត់មានអត់តែនិយាយសន្តិភាពគឺនឹងគឺប៉ះពាល់ទៅដល់គ្រប់ប្រទេសទាំងអស់មិនថាប្រទេសធំឬប្រទេសតូចទេត្រូវតែយើងជាប្រទេសនីមួយនីមួយត្រូវតែធានាជូនទៅដល់ប្រជាពលរដ្ឋយើងឲ្យបានទទួលបាននូវសិទ្ធិនូវសេរីភាពនូវសន្តិភាពនៅក្នុងជីវិតភ្ជាប់ជាមួយសន្តិភាពនេះគឺយើងនិយាយអំពីចំណុចទាំង17នៃគោលដៅសន្តអភិវឌ្ឍយូរអង្វែងគឺអភិវឌ្ឍ20ឆ្នាំ2030តែហៅថាចំណុចមាន17គឺដូចជាការបញ្ចប់ភាពក្រីក្របញ្ចប់ការរើសអើងត្រូវតែមានបញ្ចប់ការអត់ឃ្លានត្រូវតែមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋនៅគ្រប់ទីប្រទេសទាំងអស់ប្រទេសនីមួយនីមួយដែលជាសមាជិកនៃអង្គការសហប្រជាជាតិបានសន្យាថានឹងឈានឆ្ពោះទៅរកការបញ្ចប់ភាពក្រីក្របញ្ចប់នៅការអត់ឃ្លានបញ្ចប់នៅវិបត្តិ
ហើយតម្លើងឲ្យមានប្រជាពលរដ្ឋនីមួយៗទទួលបានសេវាសុខភាពដោយមានគុណភាពសេវាសាធារណៈទាំងឡាយតាំងពីទឹកស្អាតទាំងឡាយនេះទាំងអស់នេះគឺត្រូវតែទទួលបានទើបទទួលបាននៅការដោះស្រាយបញ្ហាអភិវឌ្ឍបញ្ហាសន្តិយុត្តិធម៌ក្នុងសង្គមនិងបញ្ហាប្រជាធិបតេយ្យចា៎ដឹកដឹងហើយច្បាស់ហើយប្រទេសកម្ពុជាយើងយើងអត់មានផលិតសភាវត្តសភាក៏ប្រដាប់អាវុធទេតែកុំភ្លេចយើងទិញប្រដាប់អាវុធនេះកន្លែងហ្នឹងប៉ះពាល់គិតដល់យើងចាច្បាស់ហើយប្រទេសកម្ពុជាយើងអត់មានកម្លាំងអីនឹងទៅធ្វើសង្គ្រាមជាមួយប្រទេសដទៃទៀតទេច្បាស់ហើយក៏ប៉ុន្តែបងប្អូនព្រោះទោះបីអញ្ចឹងក៏ដោយយើងត្រូវមើលថាតើថវិកាជាតិសម្រាប់មកទិញគ្រឿងប្រដាប់អាវុធសម្រាប់វិស័យយោធាថវិកាជាតិយើងចាយប៉ុន្មានបើយើងនិយាយអំពីថវិកាជាតិសម្រាប់សន្តិសុខសម្រាប់ការពៀទឹកដីសម្រាប់គ្រឿងប្រដាប់អាវុធទាំងអស់នេះថវិកាជាតិនៅប្រទេសកម្ពុជាយើងស្ទើរតែស្មើនឹងថវិកាដែលពាក់ព័ន្ធជាមួយនឹងសេវាសង្គមចា៎អញ្ចឹងយើងសួរថាហេតុអ្វីបានជាថវិកាជាតិសម្រាប់ការពៀប្រទេសការពៀសន្តិសុខការពៀទិញប្រដាប់អាវុធទាំងអស់នេះកំភ្លើងខែលដែលប៉ូលីសយើងកាន់កំភ្លើងដល់សភាវុធដែលទំនើបទំនើបដែលយើងឃើញកងប្រដាប់អាវុធយើងកាន់នេះគឺហើយរហូតទៅដល់ពួកបាត់ដៃទី3ក៏មានក្រុមកងមានប្រដាប់អាវុធនឹងដែរមានន័យថាថវិកាជាតិនឹងយកទៅទិញឃើញទេអញ្ចឹងប្រទេសយើងតូចមួយដែលនៅមានភាពក្រីក្រស្ទើរតែពាក់កណ្ដាលប្រទេសនោះហេតុអ្វីបានជាថវិកាជាតិយើងនៅក្នុងរឿងក៏ទិញប្រដាប់អាវុធនឹងក្នុងការការពារប្រទេសជាតិនឹងយកទៅស្ទើរតែស្មើនឹងសេវានៅក្នុងវិស័យអប់រំវិស័យសុខភាពវិស័យសន្តិសុខស្បៀងអាហារវាខ្ពស់ពេកបើប្រទេសយើងអត់ទៅមានសង្គ្រាមផងនឹងឃើញទេហើយយើងត្រូវគិតមើលថាប្រទេសយើងនេះទិញប្រដាប់អាវុធក៏ប្រទេសតង់អីហ្នឹងពីប្រទេសចិនដោយអត់មានតម្លាភាពទេអត់ដឹងថាទិញប្រមាណអស់ប្រមាណអីចិនគេឲ្យឬមួយក៏យើងយកលុយទៅទិញឃើញគំឃើញប្រដាប់អាវុធហ្នឹងទំនើបទៅទំនើបទៅហើយយើងឃើញលោកហ៊ុនម៉ាណែតគេបង្ហាញនៅការកងប្រដាប់អាវុធគេគឺខំមានប្រសិទ្ធភាពណាស់រហូតទៅដល់អាចមកការពារពេលលោកប្រធានសំរងស៊ីត្រឡប់ទៅវិញមិនមែនការពារលោកប្រធានសំរងស៊ីទេផ្ទុយទៅវិញយកកងប្រដាប់អាវុធទាំងអស់ហ្នឹងយកមកដើម្បីការពារអំណាចលោកហ៊ុនសែនអានឹងក៏វាពាក់ព័ន្ធជាមួយនឹងសង្គ្រាមដែរអានឹងក៏វាពាក់ព័ន្ធជាមួយនឹងការវិនិច្ឆ័យនៃសន្តិភាពដែរអញ្ចឹងហើយបងខ្ញុំយកចិត្តទុកដាក់ណាស់រឿងទាំងឡាយនេះវាពាក់ព័ន្ធវាប៉ះពាល់ទៅដល់ប្រទេសជាតិយើង
នៅថ្ងៃស្អែកគឺជាថ្ងៃដែលខ្ញុំចូលរួមនៅក្នុងក្រុមតូចមួយយើងជជែកគ្នាអំពីតួនាទីនៃអ្នកតំណាងរាស្ត្រនៅក្នុងការកសាងសន្តិភាពនៅក្នុងប្រទេសនៅតំបន់និងសកលលោកទាំងមូលចា៎ខ្ញុំសូមអនុញ្ញាតមើលខមមិនសិនចា៎ល្អអរគុណបើសិនជាយើងមិនគិតអំពីសន្តិភាពទេយើងក៏ជាប្រទេសមួយនឹងធ្លាក់នៅក្នុងសង្គ្រាមហើយសង្គ្រាមនោះវាអាចមិនចេញមកពីប្រទេសយើងវាចេញមកពីប្រទេសជិតខាងឬមួយក៏អំណាចនៃប្រទេសតែធំគេយកប្រទេសយើងយកមកធ្វើជាដូចជាផែនាវាយោធាលក្ខណៈនេះគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់បងប្អូនយើងជាពលរដ្ឋយើងត្រូវតែតាមដាននៅគ្រប់សភាពការទាំងអស់ចាអរគុណសូមជម្រាបថានៅថ្ងៃស្អែកខ្ញុំនឹងមកជួបបងប្អូនជាថ្មីម្ដងទៀតរាយការណ៍ជូនបងប្អូននៅលទ្ធផលនៃការពិភាក្សានៃកិច្ចប្រជុំនៅទីក្រុងភ្យុងឆាំងទៅប្រទេសកូរ៉េខាងត្បូងនេះរាយការណ៍រឿងនឹងផងហើយនឹងរាយការណ៍អំពីការវិលត្រឡប់ទៅវិញនៃលោកប្រធានសំរងស៊ីហើយយើងជាស្ត្រីយើងមានតួនាទីយើងមានកាតព្វកិច្ចអ្វីមានសកម្មភាពអ្វីដែលយើងត្រូវធ្វើយើងត្រូវរៀបចំដើម្បីអបអរសាទរស្វាគមន៍មេត្តាមេត្តាភូមិនិវត្តនៃលោកប្រធានសំរងស៊ីនៅខ្ញុំដែរខ្ញុំក៏ត្រូវត្រឡប់ទៅវិញដែរចឹងជាមួយគ្នានេះដែរក៏មុននឹងបញ្ចប់សូមអរគុណដល់ក្មួយៗដែលនៅកូរ៉េខាងត្បូងមានមកថ្ងៃទី1មានជួបជាមួយនឹងក្មួយៗដើម្បីជជែកគ្នាអំពីការងារអំពីបញ្ហាខ្លះដែលមាននៅក្នុងក្រមការងារការបញ្មានបញ្ហាជាការធម្មតាទេពីព្រោះយើងជាអ្នកប្រជាធិបតេយ្យបញ្ហាជាការធម្មតាទេបើយើងមានការងារធ្វើយើងមានកាតព្វកិច្ចយើងមានការងារធ្វើយើងមានប៉ះទង្គិចគ្នាហើយធម្មតាទេតែអ្វីដែលមានសប្បាយចិត្តបំផុតគឺមានស្ដាប់ទៅក្មួយបានបញ្ជាក់ហើយមានដឹងបញ្ជាក់នៅមុខក្រុមនឹងថាក្រុមនៅកូរ៉េយុវជនខ្មែរគឺនៅរួមសាមគ្គីឯកភាពជាក្រុមតែមួយក្រុមនៃគណៈបកសង្គ្រោះជាតិយើងរួមគ្នាធ្វើការងារបន្តទៅទៀតហើយសកម្មភាពដ៏ខ្លាំងដែលក្មួយបានបញ្ញាចិត្តថាក្មួយនឹងរួមកម្លាំងនៅសម្លេងតែមួយក្រុមតែមួយចលនានៃគណៈបកសង្គ្រោះជាតិនៅកូរ៉េនេះគឺរៀបចំអូបានជួយក្នុងការវិលត្រឡប់ទៅវិញនៃលោកប្រធានសំរងស៊ីអរគុណណាស់ក្មួយដែលក្មួយមានស្មារតីទទួលខុសត្រូវយកជាតិជាធំយកកម្លាំងប្រាជ្ញាថវិកាយើងទាំងប៉ុន្មាននេះយកមករួមគ្នាជាកញ្ចក់តែមួយជាបាច់តែមួយសាមគ្គីទើបឈ្នះឈ្នះដើម្បីសន្តិភាពនៅថ្ងៃស្អែករដ្ឋបតាចូលប្លាយជាថ្មីម្ដងទៀតម៉ោង7នៅប្រទេសកម្ពុជារៀងរាល់ពេលចា៎ខ្ញុំសូមអរគុណទៅដល់បងប្អូនដែលបានចូលរួមស្ដាប់ចូលរួមមើល
ហើយនៅ comment ទាំង lain ខ្ញុំមើលអត់ទាន់ទៅយើងត្រូវការ3000ដុល្លារចាអូខេយក3000ដុល្លារយើងគិតចាត្រូវការប្រមាណយកទៅធ្វើអីជជែកគ្នាទៅធ្វើមិនបានបាន3000ដុល្លារហ្នឹងយកទៅធ្វើអីចាសម្រាប់សកម្មភាពអីជជែកគ្នាគំនិតរួមឈ្មោះទៅទិសដៅយើងរួមគោលបំណងយើងរួមយើងឈ្នះអរគុណខ្ញុំនឹងមើលខមមិននេះនៅពេលក្រោយស្អែកខ្ញុំនឹងឆ្លើយនៅខមមិនកែជាមួយគ្នានេះដែរក៏ឃើញថាបងប្អូនមួយមួយបានឆ្លងឆ្លើយគ្នាយកចិត្តទុកដាក់យកចិត្តទុកដាក់បំផុតចាអូសំទោសមិនមែន3000ដុល្លារទេ30000ដុល្លារអូខេយក30000ដុល្លារយកទៅធ្វើអីសម្រាប់អីហើយមានជាជាក់ថាយើងនឹងមានលទ្ធភាពមានលទ្ធភាពពីព្រោះអារម្មណ៍យើងចិត្តយើងប្រាជ្ញាយើងហើយនឹងសាមគ្គីភាពទាំងអស់នេះគឺឈ្មោះទៅគោលដៅតែមួយរួមគ្នាកសាងសន្តិភាពកសាងសន្តិភាពនឹងការបង្រួបបង្រួមជាតិឃើញកូរ៉េគេធ្វើបានហេតុអីប្រទេសកម្ពុជាយើងធ្វើមិនបានជាប្រធានបទធំតែយើងចង់បានសន្តិភាពពីព្រោះបើអត់មានសន្តិភាពអត់មានសេរីភាពបើអត់មានសេរីភាពអត់មានសន្តិភាពដូចគ្នាអរគុណ Maryland តំបាក់តំ Good morning ចាអរគុណ Maryland ចាអូត្រូវការថវិកាដើម្បីការវិលត្រឡប់ទៅវិញនៃលោកប្រធានសំរងស៊ីហើយខ្ញុំសូមជម្រាបដែរខ្ញុំមកកូរ៉េនេះក៏ខ្ញុំជជែកគ្នាជាមួយនឹងរដ្ឋអំណាចនៃប្រទេសកូរ៉េដើម្បីសវត្ថិភាពគួយគួយនៅប្រទេសកូរ៉េកុំឲ្យមានការគម្រាមកំហែងខ្ញុំជជែកជាមួយនឹងអ្នករដ្ឋាភិបាលប្រទេសកូរ៉េដើម្បីឲ្យមានការចូលរួមសកម្មភាពទាំងឡាយគឺសកម្មភាពដោយស្របច្បាប់គឺជាអ្នកប្រជាធិបតេយ្យហើយកូរ៉េគេយល់ណាស់ប្រជាធិបតេយ្យគេយល់ណាស់សន្តិភាពពីព្រោះគេកសាងសន្តិភាពដែលដោយសារគេយកអារម្មណ៍កសាងសន្តិភាពនឹងហើយតាមអញ្ចឹងហើយបានជាកូរ៉េខាងត្បូងកូរ៉េខាងជើងគេអាចជួបជុំគ្នាជាប្រទេសតែមួយហេតុអីយើងប្រទេសយើងជាតិខ្មែរយើងធ្វើមិនបានយើងត្រូវតែធ្វើអញ្ចឹងហើយមកលោកប្រធានសំរងស៊ីត្រូវយើងខ្ញុំត្រឡប់ទៅប្រទេសជាតិវិញដើម្បីនិយាយអំពីការផ្សះផ្សាជាតិកសាងសន្តិភាពអរគុណជម្រាបលា Good morning Montreal ចាអរគុណ